ដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន China គ្រួសារតែមួយ Construction Cambodia ត្រូវការជ្រើសរើសសន្តិសុខទាំងពីរភេទស្រីអាយុចាប់ពី18ឆ្នាំទៅ45ឆ្នាំប្រុសអាយុចាប់ពី18ទៅ50ឆ្នាំប្រាក់បៀវត្សចាប់ពី200ដុល្លារឡើងទៅបូករួមទាំងប្រាក់ឧបត្ថម្ភថែមបង់បន្ថែមតជួលឯកសណ្ឋាននិងកន្លែងស្នាក់នៅសមរម្យមានរថយន្តសម្រាប់ដឹកជញ្ជូនដល់គោលដៅនីមួយនីមួយទូរស័ព្ទ098 680 983 OSV World Cambodia ឯកទេសជាបាសុខភាពសុភមនុស្សដល់មកភាព